បាទសួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយ Dina Food Table បាទយើងថ្ងៃនេះមកមើលសបកធ្នងអ្នកទាំងអស់គ្នាស្លឹកជំនាជ្រាកតែវាលក្ខណៈថាសាច់វាដូចពកកណ្ដាញ់អ្នកទាំងអស់គ្នាកណ្ដាញ់តែម្ដងហើយជាងគេឆ្លាក់ចេញជារូបដំរីខាងលើគឺដាក់នីលកាសាច់ខាងក្រោយវាស្អាតតែម្ដងកណ្ដាញ់អ្នកទាំងអស់គ្នាមានលក្ខណៈដូចជាពកអញ្ចឹងតែនេះខ្ញុំឲ្យអ្នកនរគ្នាមើលអាកន្លែងដែលវាដល់សាច់ក្លាមមានតិចហ្នឹងតែមើលសបកវាគឺអត់មានមេស៊ីទេលក្ខណៈថាក្រាក់តែម្ដងដូចចង់ឡើងដូចថ្មឲ្យអ្នកទាំងអស់គ្នាស្រាយវាពកឡើងរញ៉េរញ៉ៃតែនេះគេហៅថាពកអាចក្បីអ្នកទាំងអស់គ្នាគឺបែបដូចលក្ខណៈថាវាអត់ឡើងដូចបលាខ្នោឯងពកអាចក្បីគេវាអញ្ចឹងសាច់វាអញ្ចឹងហើយនេះឆ្លាក់ចេញជាដំរីមកគូសម្រាប់ជួអញ្ចឹងអ្នកនរគ្នាកម្រាស់របស់វាបានដូចជា5ហ៊ុន5ហ៊ុនខាងក្រោមតែខាងលើវាស្ដើងវាជានីទៅជ្រាទៅវាស្ដើងមើលមើលចេញសាច់ស្អាតទេនេះសាច់ផ្នែករបស់វាខាងក្រោយគឺគាត់នឹងលាបប៉ុណ្ណឹងវាចេញជួររបស់វាសាហាវជួរវាឡើងខំបញ្ចក់តែម្ដងមើលទឹកថ្នាំខ្ញុំអត់មានទេមើលសាច់លក្ខណៈកណ្ដាញ់ពកកណ្ដាញ់ដូចលក្ខណៈចូលបែបធ្នងផ្កាអ្នកទាំងអស់គ្នាសាច់វាសាច់ធ្នងផ្កាហីសាច់ធ្នងផ្កាតែម្ដងនេះខ្ញុំលាបស្រាយវាទៅជាស្រាយនឹងដូចចង់ឡើងក្រហមដូចថាវាចេញជោជោរបស់វាហ្នឹងអាចមែនតើបើយើងភួយជាងភួយអីបានណាសាច់មិនទំហឹងតែម្ដងនេះយើងចង់យកទៅឆ្លាក់អីផ្សេងទៀតបានអ្នកនរគ្នាសាច់របស់វានៅកម្រាស់5ហ៊ុនណាយើងអាចឆ្លាក់បានហើយសាច់ប៉ុណ្ណឹងតែគ្រាន់ថាកន្លែងធំស្រ័យស្រ័យនេះវាយើងស្ដើងអ្នកអរគុណចំពោះការតាមដានវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe នៅ Channel នេះអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗតែម្ដងអរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយៗ